ប្រិមត្តជាទីមេត្រីក្តៅក្តៅមេធាវីជាង10អ្នកបានស្ម័គ្រចិត្តការពីក្តីតាមផ្លូវច្បាប់ជុនសន្តិសុខធូនីកា ABA ដែលបានបាញ់សំណុំជុនសងសាយនៅព្រឹកថ្ងៃទី8ខែមេសាឆ្នាំ2021នេះសន្តិសុខធូនីកា ABA សាខាស្ពីនអាកាសផ្សារដីហុយដែលបាន បាញ់ស្លាប់បុរសម្នាក់ភ្លាមៗនៅនឹងកន្លែងកើតហេតុត្រូវបានមន្ត្រីនគរបាលបាញ់ជូនខ្លួនសន្តិសុខរូបនេះទៅកាន់សាឡាដំបូងរាជធានីភ្នំពេញហើយមន្ត្រីនគរបាលដែលបាញ់ជូនបែកថ្នមម្នាក់ដើម្បីការពីខ្លួន២កាយចាក់ប្រហហានោះត្រូវបានគេស្គាល់មានឈ្មោះថាភឿនភេរៈ ភេទប្រុសអាយុ36ឆ្នាំបម្រើការងារនៅអង្គភាពតម្រួតប័ណ្ណបញ្ជានៃអគ្គស្នងការដ្ឋាននគរបាលជាតិប៉ុន្តែដោយសារពេលយុបទំនេរតើបទៅបម្រើការងារជាសន្តិសុខយាមធនធានា ABA ដែលជាកន្លែងកើតហេតុកាលពីយប់ថ្ងៃទី6ខែមេសាលោកអធិការហូមេងវ៉ាងបានបញ្ជាក់ថានគរបាលរូបនេះបច្ចុប្បន្នស្្នាក់នៅផ្ទះលេខ57 អរ1ផ្លូវ118សង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញគាត់បានបាញ់ដើម្បីការពារខ្លួនទៅលើឈ្មោះអូសុផារ៉ាន់ភេទប្រុសអាយុ27ឆ្នាំមុខរបរគ្មានស្នាក់នៅបន្ទប់ជួលលេខ104ផ្លូវបេតុងភូមិផ្សារទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខមានសារធាតុញៀនបេតាហ្វេតាមីនបណ្ដាលឲ្យស្លាប់នៅក្នុងកន្លែងកើតហេតុ ទូបីជាយ៉ាងណាមហាជននៅលើបណ្ដាញសង្គម Facebook បានបងហាញនៃការគាំទ្រចំពោះសកម្មភាពរបស់មន្ត្រីនគរបាលយាមនៅធនាគារ ABA ដែលបានបង្កល់នោះស្លាប់ព្រោះបុគ្គលរូបនោះបានប្រើប្រាស់អំពើហិង្សាទៅលើនគរបាលហើយចុងក្រោយរត់ទៅយកកំប៉ិនដេញចាក់បន្ថែមទៀតតើបធ្វើឲ្យមន្ត្រីនគរបាលនោះសម្ライចិត្តផ្ទុះអាវុធតែម្ដងសកម្មភាព ត្រូវបានបង្ហោះយ៉ាងច្បាស់តាមកាមេរ៉ាសវត្ថិភាពដោយឡែកមុននេះបើយងតាមเพจរបស់លោកផៃមុណាក់បានបង្ហោះថាសរុបទៅមេទេវីមន្តិចជាង10នាក់ទេបានស្ម័គ្រចិត្តការពារក្តីតាមផ្លូវច្បាំជូនប្អូនប្រុសអនុសនីឯងភឿងភិរៈដោយមិនគិតសេវាសូមជូនប្អូនជួបតែសំណាងល្អចានៅពេលនេះបងប្រុសភឿងភិរៈ ដែលគាត់បានបាញ់សំឡាប់ជន់សង្ស័យស្លាប់នៅក្នុងកន្លែងកើតហេតុមុខធនីគេ ABA នោះឥឡូវគាត់មានសង្ឃឹមហើយដោយមានមេធាវីស្ម័គ្រចិត្តជាង10រូបឯណោះដើម្បីជួយគាត់មិនគិតថ្លៃសេវាឡើយដោយសារតែគឺជាការការពារខ្លួនមិនមែនមានបំណងបាញ់សំឡាប់គេឡើយជាពិសេសយោងតាមកាមេរ៉ាសវត្ថិភាពកាន់តែបង្ហាញឲ្យឃើញថាបុរសរូបនេះពិតជាបានការពារខ្លួនមែន มันមិនមែនមានចេតនាក្នុងការបាញ់សម្លាប់មនុស្សដោយសាហាវបែបនេះឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយតកតក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា